បងបងស្ត្រីបើសិនជាចាប់ផ្ដើមសង្កេតឃើញខ្លួនឯងប្លែកមានការដុសដុំសាច់មកដូចក្នុងរូបនេះបងប្អូនដូចជាលក្ខណៈឡើងកញ្ចុំដូចផ្កាខាត់ណានេះដូចផ្កាខាត់ណាចាដូចជាលក្ខណៈកពឹសក្រូចតូចតូចដូចជាដុំឬដូចជាលក្ខណៈដុំសាច់ដូចមុនឬក៏ចាប់ផ្ដើមបែកឆ្ងាញ់នេះជារោគសញ្ញានៃការដុសដុំសាច់ពាក់ព័ន្ធនឹងជំងឺកាមរោគសិកមាន់ជំងឺកាមរោគសិកមាន់គឺជាប្រភេទជំងឺកាមរោគដែលបង្កមកពីពពួកមេរោគ HPV ដែលឆ្លងតាមរយៈការរួមភេទអញ្ចឹងបើសិនជាបងប្អូនមានដៃគូមិនថាម្នាក់ក៏ដោយឬក៏មានដៃគូច្រើនអ្នកក៏ដោយបើសិនជាដៃគូបងប្អូនមានផ្ទុកទៅលើជំងឺកាមរោគសិកមាន់នេះបងប្អូនគេនៅជាមួយគ្នានឹងមានការឆ្លងចាតែបើសិនជាអ្នកមិនមានដៃគូក៏អាចឆ្លងនៅជំងឺសិកមាន់បានដូចគ្នាតាមរយៈកត្តាអនាម័យការប្រើប្រាស់សម្លៀកបំពាក់រួមគ្នាឬក៏ការប្រើបន្ទប់ទឹករួមគ្នាជាមួយនឹងអ្នកផ្ទុកជំងឺសិកមាន់ហើយរោគសញ្ញាបងប្អូនមិនត្រឹមតែចេញទៅលើការដុសដុំសាច់មកបែបហ្នឹងទេចាស្ត្រីគាត់អាចលីឡំជាមួយនឹងការធ្លាក់សមិនល្អធ្លាក់សមានពណ៌ធ្លាក់សមានក្លិនមានការរមាស់មានការស្ងួតក្តៅក្រហាយទៅនឹងតំបន់ទ្វីមាហើយដុំសាច់នេះអាចនឹងដុសគ្រប់កន្លែងដែលគាត់មានការរួមភេទនៅតំបន់ទ្វីមាចានៅរន្ធគូតនៅមាត់ឬក៏បំពង់កអញ្ចឹងបើសិនជាបងប្អូនកំពុងតែជួបប្រទះទៅនឹងជំងឺសិកមាន់បែបនេះបងប្អូនធ្លាប់ដោះស្រាយដែរបងប្អូនដុតផងកាត់ផងបងប្អូនអត់បាត់បងប្អូនគុំពន្យាពេលទុករ៉ាំរ៉ៃយើងគួរតែស្វាស្វែងនៅក្នុងការរកដំណោះស្រាយផ្សេងពេលដែលបងប្អូនពន្យាពេលទុកជំងឺសិកមាន់រ៉ាំរ៉ៃបងប្អូនដុំសាច់ដែលបងប្អូនដោះពេលដែលបងប្អូនដោះដំបូងមិនដូចក្នុងរូបហ្នឹងទេណាបងប្អូនត្រូវតាមដានមែនតើដោះដំបូងអាចត្រឹមតែ1 2ទេអញ្ចឹងកាលណាដែលយើងអត់បានតាមដានទៅលើដុំសាច់នេះទៅវាចាប់ផ្ដើមមានការដុសកាន់តែច្រើនឡើងអ្នកខ្លះដុសឡើងពេញរុនទ្វីមាដុសឡើងពេញរុនគូធ្វើគាត់ពិបាកខ្លាំងមែនតើបើសិនអ្នកមានដៃគូទៀតនៅមួយគ្នាអត់កើតទេនៅកើតប៉ុន្តែវាមានអារម្មណ៍ថាវាមានអីទៅហើយអារម្មណ៍យើងហ្នឹងក៏អត់ចង់នៅជាមួយដៃគូពេលខ្លះនៅហើយមានការធ្លាក់ឈាមមកខុសធម្មតាទៀតហើយមេរោគ HPV នេះខ្ញុំបញ្ជាក់បងប្អូនជាមេរោគលំដាប់ទី2ធ្វើឲ្យស្ត្រីបរិះក៏ដោយអាចប្រឈមនឹងការកើតមានជំងឺមហារីកបានអញ្ចឹងបាទនេះខ្ញុំតែងតែបញ្ជាក់ម្ដងហើយម្ដងទៀតបើសិនជាយើងកាត់សិកមាន់យើងដុតហើយកាត់ហើយមិនបាត់យើងរកដំណោះស្រាយផ្សេងទៅយើងត្រូវរកដំណោះស្រាយណាដែលញ៉ាំទៅព្យាបាលទាំងមេរោគក្នុងឈាមនិងបាត់ដុំសាច់ខាងក្រៅពួកយើងដុតយើងកាត់យកបានព្យាបាលពីក្នុងវាបាត់ទៅខាងក្រៅទេអញ្ចឹងវាប្រឈមនឹងការកើតមកវិញទៅដែរអញ្ចឹងបើសិនជាបងប្អូនដែលកំពុងកើតមានជំងឺសិកមាន់ចាបងប្អូនចង់ទទួលបានដំណោះស្រាយដ៏ល្អយកទៅប្រើប្រាស់បានជាទៅលើបញ្ហាសិកមាន់បងប្អូនអាចតាក់ទងមកនេះខ្ញុំបន្តបាន